ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ចាអតីតបេក្ខនារីប្រឡងចម្រៀងនៅក្នុងកម្មវិធីលំដាប់ពិភពលោកThe យ៉ាងណាមិញកាលពីប្រហែលថ្ងៃមុនតារាសំចម្រៀងស្រីរូបនេះបានប្រកាសថានឹងទៅចូលរួមច្រៀងនៅក្នុងកម្មវិធីមួយនៅក្នុងខេត្តព្រះសីហនុនាថ្ងៃទី3ខែតុលាប៉ុន្តែស្រាប់តែមុននេះបន្តិចនាងបានបង្ហោះសារមួយនិងបកស្រាយពីមូលហេតុដែលនាងនឹងមិនមានវត្តមាននៅថ្ងៃស្អែកនេះ ទន្ទឹមនឹងនេះផងដែរចារ៉េតស៊ូសាណាបានសរសេរសារយ៉ាងដូចនេះថាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំពិតជាសោកស្ដាយយ៉ាងខ្លាំងចំពោះការមិនបានទៅចូលរួមក្នុងកម្មវិធីបើកដំណើរការផ្សារទំនើប Prince Mall នៅក្រុងព្រះសីហនុនៅថ្ងៃទី3ចាព្រោះពេលនេះគ្រួសារខ្ញុំកំពុងជួបទុក្ខជាទម្ងន់ដោយលោកតាបង្ការរបស់នាងខ្ញុំទទួលមរណភាពកាលពីយប់មិញនេះ សូមអរគុណបងប្អូនចំពោះការរង់ចាំវត្តមាននាងខ្ញុំក្នុងកម្មវិធីនេះខ្ញុំសង្ឃឹមថានឹងមានឱកាសជួបគ្នាថ្ងៃក្រោយក្នុងនោះផងដែរចាក៏មានប្រិយមិត្តក៏ដូចជា ជាសាធារណៈទៅកាន់ចាពិសេសបងប្អូននៅខាងខេត្តព្រះសីហនុដែលថានឹងបានជួបនាងនៅក្នុងកម្មវិធីប្រគំមន្ត្រីប៉ុន្តែនឹងអខានមិនបានទៅវិញដោយសារតែបញ្ហាសំខាន់នោះគឺជាតែចាបានទទួលមរណភាពចាចាអញ្ចឹងបន្តជាមួយនឹងអពរដំណឹងចឹងមួយទៀតចាកិលេសមើអគូស្នេហ៍ផ្អែមល្ហែមនេះវិញម្ដងណាចាគឺលោកអជាវណ្ណរិទ្ធ ចាចាំមកទូបីជារវល់នឹងការងារយ៉ាងណាក៏លោកជាសវណ្ណរិទ្ធនៅតែឆ្លៀតនាំភរិយាទៅសម្រាប់លំហែកាយយ៉ាងមានក្តីសុខជីវិតស្នេហារបស់មនុស្សគ្រប់រូបច្បាស់ណាស់នឹងមានការប្រែប្រួលក្រោយពេលរៀបអាពាហ៍ពិពាហ៍រួចព្រោះពួកគាត់ត្រូវរស់នៅជាមួយគ្នារួមសុខរួមទុក្ខជាមួយគ្នាជាពិសេសការពារឲ្យមើលថែគ្នាពេញមួយជីវិត ដូច្នោះដែរក្នុងនាមជាគ្រួសារតែមួយមិនថាប្តីឬក៏ប្រពន្ធទេរមែងទៅត្រូវបានខិតខំគួបដៃគ្នាជាធ្លុងមួយក្នុងការរកស៊ីទទួលទានសម្រាប់ទំនុកបម្រុងជីវភាពគ្រួសារឲ្យមានជីវភាពទូទាននិងប្រកបទៅដោយសុភមង្គលចាយ៉ាងណាមិញសិល្បករដ៏សង្ហានិងឪពុកម្ដាយវោហារស័ព្ទនឹងជាស្វាមីដ៏ល្អលោកជាសវណ្ណរិទ្ធបានបង្ហោះនៅសេះដ៏មានអត្ថន័យនៅលើ Instagram ផ្ទាល់ខ្លួនរបស់លោកកាលពីថ្ងៃទី1ខែតុលាឆ្នាំ2020ព្រមជាមួយនឹងរូបថតមួយចំនួនផងដែរដែលបានដាក់ថាសម័យនេះមិនថាប្តីឬប្រពន្ធត្រូវប្រឹងស្មើដៃគ្នាទើបទប់ទល់ជីវភាពរួចមែនទេបងប្អូនតែប្រឹងយ៉ាងណាក៏ត្រូវមានពេលសម្រាកលំហែកាយខ្លះទើបមិនស្មុគស្មាញ បេឡាហ្វរអេវើរិតចាចិត្តតាមរយៈសារនេះផងដែរលោកជាសវណ្ណរិទ្ធក៏ចង់ប្រាប់ថាជីវិតស្នេហាអាចមានសុភមភាពល្អរលូនបានលុះត្រាណាយើងចេះបែងចែកចាស់ពេលវេលាសម្រាប់ការប្រឹងប្រែងរកស៊ីហើយក៏ត្រូវមានពេលសម្រាប់លំហែកាយខ្លះដែរដើម្បីបំពេញនៅតម្រូវការរស់នៅឲ្យទទួលបាននៅចាសុខសុភមង្គល ចាដូច្នេះលោកអ្នកអាចទស្សនាបានជាមួយនឹងរូបភាពប៉ុន្មានសន្លឹកដែលលោកបានបង្ហោះចាអញ្ចឹងគូស្នេហ៍មកគូនេះមិនថាតាំងពីនៅជាគូស្នេហ៍ភរិយារហូតដល់មានកូនពីរទៅហើយក៏នៅតែបន្តចាភាពផ្អែមល្ហែមនិងគ្នាដដែលចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងអពរដំណឹងចាពីឆានែលនេះខ្ញុំទៅត្រឹមប៉ុណ្ណេះក៏ផ្លូវជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា